But Anyat group Jimmy Sue, Primit Dal Tam Dan, Raw Capsai, Poramin Tam and Nice and Gum, YouTube, then Oh, Canadi, Shumat and Look York, at the bot, my way, done by Chai June, the dog Primit, that at the bot no, mean Jim Nog, Jing Tan. Paday propon Kamai, Mui Goo. Bunk Halp Umpi, Robib, Rockloy, P. YouTube, Ktung Murnola, Jering, a rock Kai. Goo Jibropet. ប្រភពចំណូលធំមួយសម្រាប់ប្រជាជនខ្មែរនាពេលបច្ចុប្បន្នដោយមានម្ចាស់ឆាណែលជាច្រើនអាចរកចំណូលបានដល់ខ្ទង់មើលដុល្លារជារៀងរាល់ខែជាក់ស្ដែងដូចប្តីប្រពន្ធខ្មែរយើងមួយគូគឺលោកខ្លាំងចក្រវុឌ្ឍនិងភរិយាបានចាប់យកការផលិតវីដេអូនៅលើ YouTube ជាជាងអ្នកទស្សនានៅក្នុងស្រុកលោកផ្លាំងចក្រវុឌ្ឍបានពន្យល់ដើម្បីអាចទាញភ្ញៀវបរទេសបានគឺយើងត្រូវសរសេរជាភាសាអង់គ្លេសឬនិយាយជាភាសាអង់គ្លេសទៅជាការល្អប៉ុន្តែមែនទែនទៅវាក៏អាស្រ័យទៅលើមុំវីដេអូដែលយើងធ្វើផងដែរពីព្រោះដូចយើងដឹងហើយថាជនជាតិបរទេសចូលចិត្តមើលជាងគេគឺវីដេអូបែបបរាណនិង ធម្មជាតិផ្សេងផ្សេងជាដើមហើយវីដេអូទាំងនេះពុំចាំបាច់ដាក់អក្សរឬក៏និយាយជាភាษาអង់គ្លេសក៏អាចទាញយកជំនឿជាតិបរទេសចូលមើលច្រើនដូចគ្នាសូមបញ្ជាក់ថាលោកផ្លាំងចក្រវុឌ្ឍនិងភរិយាបច្ចុប្បន្នកំពុងកាក់កបខ្លាំងទៅលើការផលិតវីដេអូបង្ហោះនៅលើ YouTube ដោយសពថ្ងៃនេះឆាណែលរបស់ពួកគាត់ទាំងពីរមានអ្នក Subscribe ប្រមាណជា 786,000 អ្នកនឹងអាចរកចំណូលបានចន្លោះពី7,000 ដល់ទៅជាង10,000 ដុល្លារក្នុងមួយខែបាទខ្ញុំមកក៏សូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកនឹងលើកយកនៅអត្ថបទមួយទៀតដើម្បីតបជួបជាមួយនឹងអត្ថបទនេះផងដែរស្ងាត់ស្ងាត់ទៀវណាត់ទៅហ៊ុនធ្វើឲ្យអ្នកពូកែរិះគន់ក្អួតឈាមឡើងចេញដោយសារបង្ហាញរូបភាពមួយសញ្ញាជាតិ អាចតុកបានថាជាគូស្នេហ៍មួយគូទៀតដែលមានទំនាក់ទំនងស្នេហាយ៉ាងឆាប់រហ័សចាប់តាំងពីចេញមកបើខ្ញុំហៅថាកំពុងតែស្វែងរកមើលចិត្តគ្នាសម្រាប់តារាសម្ដែងស្រីដែលមានឈ្មោះល្បីទៀវណាត់ថាភុនជាមួយនឹងលោកហៃសូអប្រាណៃថែមទាំងខាងប្រុសមានឱកាសល្អបានទៅជួបក្រុមគ្រួសារខាងស្រីជាច្រើនដងថែមទាំងចុះសម្រងគ្នាបានល្អទៀតផង ជាស្ដែងកញ្ញាទៀវមានឱកាសល្អបានមកជួបនឹងគ្រួសារខាងប្រុសម្តងហើយនៅក្នុង ខ្ញុំមកក៏សូមបញ្ចប់នៅអត្ថបទវីដេអូនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកក៏សូមស្នើអរគុណចំពោះប្រិមិត្តអ្នកស្ដាប់ដែលតាមដានរាល់ការផ្សាយរបស់ Channel Read New One មុននឹងខ្ញុំបាទជម្រាបលាខ្ញុំមកក៏សូមគោរពអញ្ជើញប្រិមិត្តអ្នកស្ដាប់ចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទវីដេអូថ្មីៗនិងប្លែកៗបន្តទៀតផងដែរខណៈនេះខ្ញុំមកក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ